បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាមួយប្រភេទភ្នែកតារាចម្រៀងវ័យក្មេងទាំងនេះធំពេញរូបពេញរាងម្នាក់ម្នាក់ស្អាតឡើងខ្ញងបាទទន្ទឹមនឹងវិស័យសិល្បៈកាន់តែរីកចម្រើនខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃពលកសិល្បៈស្រកក្រោយក៏កាន់តែលេចមុខជាបន្តបន្ទាប់ហើយបើងាកទៅមើលអតីតបេក្ខនារីក្នុងកម្មវិធីលំដាប់ឋានៈពិភពលោក5រូបនេះវិញបែកតែប្រមាណឆ្នាំពួកគេមិនត្រឹមតែមានទេពកោសល្យល្បីល្បាញអាចដោបបានការគ្រប់គ្រងខ្លាំងពីទស្សនិកជនទេរីឯរូបរាងវិញក៏ធំពេញរូបពេញរាងខ្លាជានារីដ៏ស្រស់ស្អាតបាទខាងក្រោមនេះជាអតីតបេក្ខភាពក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក The Voice Kids Cambodia រដូវកាលទី1និងទី2ប្រែសម្រស់ទៅជាយ៉ាងណាពេលពួកគេធំឡើងបាទទី1គឺអុកសវណ្ណារីបាទទី2គឺរ៉នចាន់ឌិនទី3គឺសុកសុជាតាបាទទី4គឺខុយមៃហៀងបាទទី5គឺច័ន្ទស្រីខួយបាទលោកអ្នកនាងកញ្ញាជាទីមេត្រីចំពោះព័ត៌មានមួយទៀតមានចំណងជើងថាបាត់មុខមួយរយៈពីសិល្បៈពេលនេះរិនសាវ៉េតបានចូលផលិតកម្មថ្មីហើយតារាចម្រៀងរិនសាវ៉េតដែលមហាជនធ្លាប់ស្គាល់រួចទៅហើយថារូបលោកគឺជាតារាប្រុសនៅក្នុងផលិតកម្មរស្មីហងមាសយ៉ាងណាមិញក្រោយពីបានរៀបការជាមួយភរិយាទី2រួចមកគេពុំសូវឃើញលោកបានចេញជាបទចម្រៀងថ្មីៗនោះទេពោលគឺមានភាពស្ងប់ស្ងាត់ពីជីវិតសិល្បៈតែម្ដងដោយសារតែការបាត់មុខយូរទើបធ្វើឲ្យមហាជនឆ្ងល់ថាតើតារារូបនេះនៅបន្តក្នុងកັບផលិតកម្មរស្មីហងមាសដដែលឬមួយលោកខ្លះទៅផលិតកម្មថ្មីហើយពាក់ព័ន្ធជាមួយនឹងចម្ងល់នេះដែរការពីពេលថ្មីៗនេះបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំងនៅពេលដែល Facebook Page BN Production បានបង្ហាញមុខតារា3ឌួងក្នុងនោះក៏មានលោករិនសាវ៉េតមួយរូបផងដែរអ្វីដែលពិសេសគឺគណនី Page ដដែលនោះបានសរសេរសារថាសូមស្វាគមន៍តារាចម្រៀងទាំង3ឌួងមកកាន់ផលិតកម្ម BN Production សូមរង់ចាំស្ដាប់បទចម្រៀងថ្មីរបស់ពួកគាត់ដែលនឹងចេញក្នុងផេកផ្លូវការរបស់ព្រឹត្តិការណ៍ BN ក្នុងពេលឆាប់ឆាប់ខាងមុខនេះសូមអរគុណសម្រាប់ការគ្រប់គ្រងផលិតកម្ម BN ជារៀងដរាបមកបាទលោកអ្នកនាងកញ្ញាជាទីមេត្រីព័ត៌មានទាំងពីរគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា